no wev all ហើយប្រទេសដែលផ្ដល់ជំនួយអាវុធដល់អ៊ុយក្រែនប្រកាសថាអស់អាវុធសម្រាប់ផ្ដល់ជំនួយដល់អ៊ុយក្រែនហើយរដ្ឋមន្ត្រីការពារជាតិអាលម៉ង់លោក Kristhian Lambricht បាននិយាយកាលពីថ្ងៃអង្គារថាកងកម្លាំងប្រដាប់អាវុធអាលម៉ង់កំពុងតែអស់អាវុធផ្គត់ផ្គង់ដល់អ៊ុយក្រែនទៀតហើយ ប៉ុន្តែទីក្រុង كي វនៅតែអាចពឹងផ្អែកលើជំនួយផ្សេងៗរបស់ទីក្រុងបែកឡាំងនាពេលអនាគតលោក Lambridge បាននិយាយប្រាប់ទីភ្នាក់ងារសារព័ត៌មាន DPA របស់ប្រទេសអាល្លឺម៉ង់ថាពេលនេះយើងមិនអាចបញ្ជូនអាវុធជាច្រើនចេញពីឃ្លាំងរបស់กองកម្លាំងប្រដាប់អាវុធរបស់យើងផ្ដាល់ទៅរដ្ឋាភិបាលទីក្រុង كي វទៀតនោះទេលោករដ្ឋមន្ត្រីនិយាយទៀតថាចំណែកឯសម្ពាធគីអ៊ុយក្រែនគឺលោក Oleksii Reniko ក៏ត្រូវបានជួលដំណឹងរួចហើយផងដែរអំពីសមត្ថភាពមានកំណត់របស់កងកម្លាំងបរពអាវុធរបស់អាលម៉ង់ប៉ុន្តែទីក្រុង베클랑នៅតែអាចគ្រប់គ្រងជំនួយមួយចំនួនទៅដល់រដ្ឋាភិបាលទីក្រុង কিউ នាពេលអនាគត កាត់ពីដើមខែនេះក្រសួងកិច្ចការសេដ្ឋកិច្ចអាល្លឺម៉ង់បានប្រកាសថាអ៊ុយក្រែនបានក្លាយទៅជាប្រទេសនាំចូលអាវុធធំទី2របស់អាល្លឺម៉ង់បន្ទាប់ពីទីក្រុង베클ាំងបានអនុម័តការនាំចេញអាវុធមានតម្លៃរហូតដល់ទៅ584លានដុល្លារទៅកាន់ប្រទេសអ៊ុយក្រែនក្នុងរយៈពេល6ខែដំបូងនៃឆ្នាំ2022 ចំណារអប្រតេយអ៊ុយក្រែននឹងផ្ដាច់តំណែងតំណងជាមួយនឹងប្រទេសសម្ព័ន្ធមិត្តរុស្ស៊ីភ្លាមបើកងទ័ពហ៊ានចូលទឹកដីរបស់ខ្លួនរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកមីត្រីគូលេបាបាននិយាយនៅក្នុងប ත් សម្ភាសន៍មួយជាមួយនឹងទស្សនវិទ័យ Forbes កាលពីថ្ងៃអង្គារថាអ៊ុយក្រែននឹងផ្ដាច់តំណែងតំណងជាមួយការទូតជាមួយនឹងប្រទេសបេឡារុស្សភ្លាមប្រសិនបើកងទ័ពរបស់ប្រទេសសម្ព័ន្ធមិត្តរុស្ស៊ីមួយនេះឆ្លងចូលក្នុងទឹកដីអ៊ុយក្រែន ការប្រមានរបស់លោកគូលេបាបានកើតឡើងខណៈដែលគន្លងបករដ្ឋមន្ត្រីការបរទេសរូបនេះតាំងតែសង្កត់ធ្ងន់ថាទីក្រុងគៀវបានຈັດត وق រដ្ឋាភិបាលទីក្រុងមីនរបបប្រទេសបេឡារុសជាអ្នកចូលរួមយ៉ាងសកម្មនៃប្រតិបត្តិការយោធាពិសេសរបស់រុស្ស៊ីនៅអ៊ុយក្រែនលោករដ្ឋមន្ត្រីបាននិយាយថាយើងបានផ្ដាច់តំណែងតំណងការទូតជាមួយនឹងសហព័ន្ធរុស្ស៊ីភ្លាមៗបន្ទាប់ពីការចាប់ផ្ដើមសង្គ្រាមលុកលុយត្រង់ត្រីធំមកលើទីក្រុងគៀវ ដោយគ្នានេះផងដែរតំណអ្នកតំណាងការទូតជាមួយនឹងបេឡារុស្សក៏នឹងត្រូវបានកាត់ផ្តាច់ប្រសិនបើกองកម្លាំងប្រដាប់អាវុធនៃសាធារណរដ្ឋបេឡារុស្សฉลองកាត់ព្រំដែនរបស់អ៊ុយក្រែនស្ថានភាពជួបរួមរបស់กองទ័ពនៅតាមខ្សែបន្ទាត់នៃតំបន់ដុនបាសបានកើតឡើងនៅថ្ងៃទី17ខែកុម្ភៈបន្ទាប់ពីសាធារណរដ្ឋប្រជាមានិតដូណេតនិងលូឆាន រាយការណ៍អំពីការទម្លាក់គ្រាប់បែកត្រង់តីធំដោយយោធាអ៊ុយក្រែនក្នុងរយៈពេលប្រមាណខែថ្មីៗនេះដែលបានបំផ្លាញហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនិងបណ្ដាលឲ្យជនស៊ីវិលជាច្រើននាក់បានស្លាប់បាត់បង់ជីវិត ក្រោយមកនៅថ្ងៃទី21ខែកុម្ភៈប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានប្រកាសទទួលស្គាល់អធិបតេយ្យភាពរបស់សាធារណរដ្ឋប្រជាមានិតដូណេតនិងលូចានហើយបានចោទハតលីខាលើកិច្ចប្រំពរៀងស្ដីអំពីមិត្តភាពកិច្ចសហប្រតិបត្តិការនិងជំរុញទៅវិញទៅមកជាមួយនឹងមេដឹកនាំរបស់ពួកគេបីថ្ងៃក្រោយមកពោលគឺនៅថ្ងៃទី24ខែកុម្ភៈលោក Putin បានប្រកាសឆ្លើយតបទៅនឹងសំណើរបស់ប្រមុខនៃសាធារណរដ្ឋដុនបាស សម្រាប់ជំនួយផ្សេងៗហើយបានធ្វើការស្រាវជ្រាវចិត្តដើម្បីធ្វើប្រតិបត្តិការយោធាពិសេសមួយនៅអ៊ុយក្រែនគណៈដែលមេដឹកនាំរុស្ស៊ីបានសង្កត់ធ្ងន់ថាទីក្រុងមូស្គូមិនមានផែនការកាន់កាប់ទឹកដីអ៊ុយក្រែនឡើយដោយកត់សង្កត់ថាប្រតិបត្តិការនេះគឺសំដៅទៅលើការបំផ្លិចបំផ្លាញនិងដើម្បីធ្វើឲ្យតម្បន់គ្មានយោធារបស់អ៊ុយក្រែនតែប៉ុណ្ណោះ